ចាគឺកាលពីថ្ងៃអទី1ខែ4ហ្នឹងជាខួបកំណើតរបស់ម៉ែរបស់ខ្ញុំចូល79ឆ្នាំហើយហើយខ្ញុំក៏មិនមានអីធំដុំធ្វើឲ្យគាត់ដែរគឺមានតែបន្តិចបន្តួចនឹងឯងធ្វើនៅផ្ទះជាមួយកូនកូនរបស់ខ្ញុំតែប៉ុណ្ណឹងឯង Happy birthday to you, hooray! We're so glad it's your special day. With laughter, love, and joy so true. Happy birthday, we celebrate you. Another year, another chance to dance and sing. Let's advance with balloons, cake, and wishes too. We're here to celebrate with you. ហើយកូនកូនរបស់ខ្ញុំទាំងពីរហ្នឹងគឺបាញ់ប្រាប់ថាឲ្យបាញ់ទៅលើគឺស្ដាប់មិនបាននិយាយគ្នាខ្មែរស្ដាប់មិនសូវបាន គឺថាបាញ់ដាក់មុខយាយយាយតាតាបដោយនាំគ្នាសើចហូបដោយទៅបាញ់យកបាញ់យកមានសញ្ចាយដៃអីឥឡូវដល់វគ្គបញ្ចុកនំខេកថាដាក់មួយម៉ាត់ទៅខ្ញុំប្រាប់ថាពុកបញ្ចុកម៉ែមួយម៉ាត់មើល យ៉ាងម៉េចពុកចង់រត់គេចម៉ែថាដាក់មួយម៉ាត់ទៅហ្នឹងជាការ៉េមតាដាក់ទៅម៉េចឆ្ងាញ់អត់ឯងថាឆ្ងាញ់ហើយផ្អែមទៀតសើចទៀតទៅពុករបស់ខ្ញុំគឺគាត់មិនសូវចូលចិត្តប្រហែលទេខេកអីអីនោះឲ្យភ្លក់តែមួយម៉ាត់ហ្នឹងទៅតាប់មកញ៉ាំហើយហើយកាត់ខេកហើយក៏នាំគ្នាដើរនៅមុខផ្ទះព្រោះឃើញផ្កាស្អា មាន ត បេះដូងស្មោះមួយមិនដឹងផ្ញើទៅអ្នកណាទុកយូរខ្លាំងពេកខ្លាចតែវាដងស្លាយខ្លាចគេលែងត្រូវការដល់ពេលគួសមខ្ញុំនឹងប្រគល់ឲ្យអ្នកដែលស្មោះស្នេហាមានបេះដូងស្មោះមួយចង់ដាក់ដាក់លួងដេញថ្លៃមានបេះដូងស្មោះមួយខ្ញុំថែច្រើនឆ្នាំខែថ្ងៃអ្នកដែលមានសំណាងទៅបាច់ដេញថ្លៃបានជាគូនិស័យអ្នកដែលមានចិនក្បត់ទួលើច្រើនបំផុតក៏មិនបានរូបស្រីអ្នកដែលមានចិនស្មោះចិត្តស្មោះចូលមកប្រថ្លៃអ្នកដែលមានចិនស្មោះចិត្តស្មោះចូល ចាបន្ទាប់ពីថតវីដេអូបានមួយបទចប់ហើយក៏ថតរូបសន្លឹកថែមទៀតដើម្បីទុកមើលទៅថ្ងៃមុខមុខទៀតទុកជាអនុស្សាវរីយ៍មួយឆ្នាំទៅមួយឆ្នាំយ៉ាងណាដែរព្រោះឃើញទេសភាពផ្កាកំពុងតែរីកនៅមុខគឺផ្កាកំពុងតែរីកដ៏ស្រស់ស្អាតនៅមុខផ្ទាំង OK វីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងឯងអរគុណ bye bye ជម្រាបលាអាតណានេះដល់ខោរីកបាត់ហើយអូថែដីរត់